សំការយល់ទៀតព្រោះសំខាន់ណាស់ក្នុងការយល់ដឹងយ៉ាងនេះសំខាន់ហ្នឹងយ៉ាងម៉េចដែលសំខាន់ត្រង់ដែលយើងអាចដោះស្រាយលោភៈទោសៈមោហៈក្នុងចិត្តរបស់យើងបានទៀតព្រោះការយល់ដឹងយ៉ាងនេះឯងវាចូលទៅដឹងដល់សង្ខារធัวទាំងអស់ដែលអត់មានខ្លួនឯងព្រោះអាស្រ័យបច្ច័យកើតឡើងដែលថាសំខាន់ហ្នឹងមកវាចូលទៅដើម្បីយល់ដឹងយ៉ាងហ្នឹងព្រោះជីវិតរបស់យើងវាមានពិតយ៉ាងហ្នឹងទៅហើយណាដែលវាមានមួយផ្នែកជារូបកាយមួយផ្នែកជាចិត្តចេតសិកហ្នឹងណាឬក៏យើងចង់និយាយចិត្តចេតសិកហ្នឹងថាជានាមធម៌ឬថាជាធាតុដឹងហ្នឹងវាមានស្រេចបាត់ទៅហើយដែលរូបកាយហើយនឹងនាមធម៌ហ្នឹងវាអាស្រ័យគ្នានឹងគ្នាកើតឡើងតែប៉ុណ្ណោះវាអត់មានខ្លួនឯងអីឲ្យថិតថេរទៀងទាត់ដោយចំពោះខ្លួនឯងមិនអាស្រ័យបច្ច័យហ្នឹងគឺអត់មានគ្រាន់តែជាផលនៃបច្ច័យតែប៉ុណ្ណោះហើយបញ្ញានឹងយល់ដឹងថាអ្វីដែលជាផលនៃបច្ច័យវាអត់មានខ្លួនឯងទេបើអត់មានខ្លួនឯងនេះវាកើតឡើងយ៉ាងម៉េចថាវាកើតឡើងជាផលនៃបច្ច័យផលនៃហេតុយល់ដឹងអញ្ចឹងចឹងយល់ដឹងថាអ្វីទាំងអស់ក្នុងโลกនេះអាស្រ័យបច្ច័យទើបកើតឡើងហើយនឹងយល់ដឹងទូលំទលាយតទៅទៀតញ៉ាំងសិលធម៌ញ៉ាំងគុណធម៌ញ៉ាំងបដិវេធធម៌ឲ្យចម្រើនឡើងដោយសារតែការយល់ដឹងក្នុងធម៌ទាំងអស់នេះឯងធម្មៈទាំងអស់នេះឯងទៀតហើយសំខាន់ប៉ុណ្ណាទៅគុណចាស់ញាតិញោមទៀតណាបើយល់ដឹងថាខ្លួនយើងនឹងវាគ្រាន់តែជារូបធម៌និងនាមធម៌គឺចិត្តចេតសិករូបនឹងដែលដឹងច្បាស់ថាចិត្តចេតសិករូបដោយខ្លួនឯងនឹងអត់ចាំបាច់ត្រូវការអ្វីពីលោកនេះទេនោះចូលមកមើលខ្លួនឯងនឹងឲ្យរឿយទៀតណាព្រោះសូម្បីយើងធ្លាប់ស្ដាប់អញ្ចឹងហើយឮហើយថងធ្លាប់បានស្ដាប់ហើយឮហើយណាប៉ុន្តែជាប្រអដីទៅយើងវាមិនទាន់បានចូលទៅលះទៅកាត់អីឲ្យដាច់ឲ្យអស់នោះណាម្ល៉េះវារមែងមានសេចក្តីត្រូវការរបស់ខាងក្រៅគំនិតនឹងវាគិតទៅរកអារម្មណ៍ខាងក្រៅនឹងឯងដោយសេចក្តីត្រូវការអាហ្នឹងដែលជាប្រកដីការដែលមិនមានសតិចូលមកកំណត់ដឹងនៅធัวខាងក្នុងនេះវាត្រូវការដើម្បីឲ្យខ្លួនយើងបានឃើញបានឮនៅអ្វីដែលពេញចិត្តបាននៅរបស់ដែលពេញចិត្តទាំងដែលរបស់នោះត្រឹមតែបានមកតែប៉ុណ្្នឹងឯងវាមិនអាចយកមកលះនៅការភ័យព្រួយទុក្ខកង្វល់អីក្នុងជីវិតទេយើងទៅឃើញទៅឮឬក៏ទៅផ្សារទៅទិញអីបានមកនឹងយ៉ាងណាវាបានត្រឹមតែរបស់នឹងមកប៉ុណ្្នឹងឯងពេញចិត្តជាដំបូងចឹងទៅរួចទៅក៏យកមកទុកស្ដុកផ្ទះជៀបផ្ទះចឹងទៅវាអត់ថាបានរបស់ទាំងអស់នឹងមកលះទុកព្រួយលះនៅទោសកំហុសលះនៅការភ័យលះហេតុនៃសេចក្តីភ័យអីក្នុងជីវិតទេណាតែណែនិមន្តចូលកម្មភ្នោះអញ្ចឹងមកវត្តសមាទានបោសុតអញ្ចឹងអត់មានបានជាវត្ថុអីមែនណាប៉ុន្តែគុណធម៌ដែលចម្រើនឡើងនេះគាត់ណាសំខាន់យ៉ាងណាព្រោះថាចូលទៅធ្វើឲ្យស្ងប់រងាប់នៅលោភៈទោសៈមោហៈហើយជាពិសេសកាលណាបើអប់រំចូលដល់ការបាននៅបញ្ញាទៀតសំខាន់ប៉ុណ្ណាដែលបញ្ញានឹងបានមកកំណត់ដឹងខ្លួនយើងដែលវាមានតែចិត្តចេតសិករូបដឹងថាខ្លួនយើងគឺចិត្តចេតសិករូបនឹងអត់ចាំបាច់បានអ្វីទាំងអស់តើវាអស់ចាប៉ុណ្ណាទៅទៀតយើងគិតថាបានជាស្ដេចចក្រពត្តិឬបាននៅសម្បត្តិទេវលោកឬភាពជាអធិបតីលើលោកទាំងពួងណាវាអស់ចាប៉ុណ្ណាជាងការដែលបានដឹងអំពីខ្លួនយើងដែលអត់ចាំបាច់ត្រូវការអ្វីទាំងអស់ពីលោកនេះដឹងរឿយទៀតតើវាអស្ចារ្យប៉ុណ្ណាបើញាតិញោមស្រីប្រុសទាំងអស់ចូលមកកំណត់ដឹងថាខ្លួនយើងគឺវាមានតែរូបកាយចិត្តចេតសិកតួសភាវៈនឹងឯងទៀតដែលវាអត់មានខ្លួនឯងចាំបាច់បានអីទាំងអស់ហើយធ្វើម៉េចបានទៅដឹងអញ្ចឹងថាមកពីដឹងថាសង្ខារធัวនឹងឯងវាអត់មានខ្លួនឯងហើយមិនបានថាវាអត់មានខ្លួនឯងថាវាជាផលនៃបច្ច័យវាតេតួងនឹងបញ្ញាចម្រើនឡើងដល់អញ្ចឹងតើយើងសុខចិត្តនៅលហេមលហាមត្រូវការប្រាថ្នាមិនចេះគ្រប់ឬក៏ត្រូវចូលឲ្យមកដល់ខ្លួនយើង
cái nó ọt miền trôi tới cái nông nẹt ở tây ná đấy trôi mà đó khuôn ai đằng ấy miền khuôn ai chỉ tì bừng chứ để tham miền khuôn ai chỉ tì bừng nâng cứ tha trôi mà đo khuôn ai hỡi cứ lẹ băng nữ sẽ cái đấy trời cả à vậy chẳng nông lột này bà nữa nè anh đang để tham miền khuôn ai chỉ tì bừng nữa ai miền khuôn anh chỉ tì bấn nó cứ miền thua chỉ tì bấn nằng mấy năm tham miền khuôn anh chỉ tì bấn tới chỉ miền thua chỉ tì bấn pro khuôn anh nó cứ chết chết được sắc ruột nằng rừ cay rừ về tình ý rừ chết rừ thua nằng anh là sự tập tham buôn nằng anh để phản nhá cho tới cầm nát đắng chỉ tì bấn bây thà miền khuôn anh chỉ tì bấn miền thua chỉ tì bấn nó xăm mờ kia nằng cá rồi luốt lột hẹ nè smile cái này điện nâng cá rồi luốt tâm là hà nè smile cái này anh nâng bàn về tới chỉ miền khuôn anh chỉ tùy bưng bàn ngay nâng con cha của vợ ông nhiệt nhôm cục cái này nâng sắp từ miền thua nâng tổng ọt chạm bạch từ sông từ chay lùm ba từ rùa bì nà tê cái miền nơi tại cá chùm ra hơn bản nhà tại phần đó nè chỉ cái đây bất miền ra hơi tả đôi chỉ thà bê dục chẳng và thọ để trừ khơi nó miền sạch sạch ở hết còn sờ la về here ấy thô cam ca ấy nắng miền sạch ở hết té dừng mơ về ọt khơi đời xa sụp hiệp nguồn nhất té à vây để trừ khơi nó miền bịch ở hết đòi tập về bẹt để tới là tới dương khơi nhà bọn nằng từ dạng nam anh ca bịch nó miền sạch sạch ở hết khăn ông chỉ vật dương khúc kia nó ọt miền lùm bạ thà ui xem ọt miền nằng kê thường mấy xem miền cứ ọt thế ọt miềnปัญหา dương lùm bạ khi từ rô bì na thế rồi bọc bít miền cục này ở hết nè nhiệt nhôm cục này từng khmei từng chát từng xây từng prong miền ở hết nè tôi nói thà về nơi miền khiếp nguồn nghịch nâng anh bật bằng tại phần nọ nè chắc nè ca để dương sắp dương sắc xa vô ni sao mà đại sĩ ca chùm ra nơiปัญหา còn chặt băng nơi khiếp nguồn nghịch nâng mình tích mà đó ca bít nâng bật cọt là nè ọt miên vì xe với cái nông lục ní chiêng ca để ban cho mà đăng ca bất giang ní tê chẳng ban chỉ bảo thua nó chết thì sầm đai rưỡi tiền đây dân riêng bà giặt để thua riêng bè bị thom riêng vây xây đằng óc có riêng này chùm nuôi ao miên chất ngọt chùm nuôi ao sập bài chất chè la chùm nuôi ao miên ca chùm ra nơi bản nhà nương ai tại sầm khám trôi mà đó bản nhà nè dương chỉ thom mà đá tay trừ ca chân hay để trừ ca trong từ xa trong mơ bọn đi bọn nô pin chất của tinh mau ban mau chân tư rư của miền ca to chất thì dây kia chỉ chơi kia ấy chân tư trong còn bờ trong và xa trong kia cái ấy chân tư của chất từ miền chân hay sắp té chỉ riêng để ngon ai click sự tệ thời điện nè bây dương chất từ kết từ và thà to chất của kết từ trong rương to chất và thà pin chất của kết từ trong rương pin chất kết từ trong vật thọ kết từ trong rương rồi bo kết từ trong bọc quần nu khâu dạng ni trừ dạng nu ấy chân từ anh đang ai mặt ngay nó việc chót từ nơi trong rương á vấn đề lấy và thua nó rùng lắc tiết ao dương trôi mà mơ luôn dương bình nè cùng nứt để cất tới trong rương để ca sở lánh sọp tới trong rương nục và thọ cái đấy mà nục cái đấy nó ở dương bay mà mới luôn dương mình nơi bên là miền sật tệ mau rồi lắc luôn dương đấy cứ một thà chỉ ca chùm ra nữ tại nhà mà đây à mà mơ nơi luôn dương vĩnh ta về miền sẽ để chạm bách tới ca ban ở vây bị lột ní này khang rụp cài cái này khang chặt chết để sập chất chơi để sắp nó dân ai như vậy rùm tới thà chia vì thầy chất nông cá đăng nữ rom cái nông lột này tam phê tiếng của mùi hơi đăng bàn phim thà rom chia rồi bọt hàng cào vì thầy chất caoឡើងយ៉ាងណាក៏មិនអាចយកអារម្មណ៍នោះបានដែរគ្រាន់តែដឹងនៅអារម្មណ៍នោះហើយក៏រលត់ចោលអារម្មណ៍នោះទៅអារម្មណ៍វាជារបស់ខាងក្រៅកើតហើយរលត់ទៅដោយខ្លួនឯងអត់មានវិធីចិត្តណាចាប់យកអារម្មណ៍នោះបានទេវិធីចិត្តបានត្រឹមតែដឹងអារម្មណ៍នោះតែប៉ុណ្ណោះก็ปัญไตวิธีจัดนี่ก็ตัววิธีจัดนั่งนะก็มีเยอะปีเยิงสลังเยิงตรกาจังบ้านตัววิธีจัดนั่งเดออัดจำใบตรกาอารมณ์นุจังบ้านจะเยิงตรโจ้ออกđóวิธีจัดนั่งนะ
អាចនិយាយបានថាចូលឲ្យដល់ខ្លួនយើងចឹងយើងនឹងបានខ្លួនឯងជាទីពឹងដោយលែងចាំបាច់ត្រូវការអ្វីៗទាំងអស់ពីលោកនេះពីព្រោះចិត្តចេតសិករូបនេះវាអត់ត្រូវការអ្វីពីលោកនេះស្រេចស្រាប់ទៅហើយតែដោយសារការដែលមិនដឹងទេអាការមិនដឹងហ្នឹងវាបង្កើតតណ្ហាឡើងទៀតណាវាទៅជាបដិច្ចសមុបាទធัวផ្នែកខាងសមុទយៈអញ្ចឹងទៅដោយការមិនដឹងហ្នឹងជាក្រសែនៃវត្តៈជាក្រសែនៃសង្ខារធัวប៉ុណ្ណានឹងដូច្នេះយើងមានធัวជាទីពឹងចឹងដែលអាចកាត់នៅសេចក្តីទុក្ខកង្វល់ការប្រកម្មការហួងហែងចិត្តចេតសិករូបដែលថាជាខ្លួនឯងនេះបានដឹងច្បាស់ថាសัพពេធម្មានាលំអភិនិវេសាយៈធัวទាំងឡាយទាំងពួងនេះគឺចិត្តចេតសិករូបឬបញ្ញខណ្ឌនេះមិនមានអ្វីដែលគួរឲ្យប្រកម្មទេមិនមាននរណាមកបង្កប់បញ្ជាឬមកបង្ខំឲ្យយើងទៅថាមិនប្រកម្មទេតែចិត្តចេតសិករូបខ្លួនឯងនឹងវាប្រកបលក្ខណៈមកថាមិនចាំបាច់ប្រកាន់ខ្ញុំទេមិនចាំបាច់ភ័យព្រួយនឹងខ្ញុំទេវាប្រាប់ប្រកាសលក្ខណៈខ្លួនឯងមកអញ្ចឹងវិញណាទេព្រោះលក្ខណៈហ្នឹងវាមានស្រេចស្រាប់ហើយតើគ្រាន់តែយើងវាអត់ទាន់ដឹងតែកាលណាចូលទៅមើលឲ្យដឹងទៅគឺថាលក្ខណៈហ្នឹងវាប្រាប់មកអញ្ចឹងថាអត់ចាំបាច់ប្រកាន់ខ្ញុំទេអត់ចាំបាច់ភ័យនឹងខ្ញុំទេអត់ចាំបាច់ព្រួយបារម្ភនឹងខ្ញុំទេចិត្តចេតសិករូបហ្នឹងចឹងគឺវាប្រាប់មកអញ្ចឹងចឹងគឺពុទ្ធបរិស័ទនឹងទទួលដឹងទៅតាមសេចក្តីពិតនឹងឯងអស់ទុក្ខអស់ព្រួយអស់កង្វល់ដោយខ្លួនឯងចឹងចឹងបានមានពាក្យនៅក្នុងពុទ្ធសាសនាលទ្ធិមុធានិពុតੰភញ្ញមានីគឺថារលត់កិលេសដោយខ្លួនឯងចឹងអត់មានទិញដូរអីទេនៅពេលដែលទេបត្តិបត្តាគឺអមតੰវិកេយហៈណាបានសម្រេចនៅផលណាសោតាបត្តផលរហូតដល់អរហត្តផលនោះឯងដល់នៅអមតៈកម្មយកនៅព្រះនិព្វានមកជាអារម្មណ៍ព្រះនិព្វានគឺត្រង់ការដែលរលត់នៅសេចក្តីប្រកម្មនឹងឯងចឹងណាការដែលមិនមាននៅសេចក្តីប្រកម្មហ្នឹងនេះខ្ញុំកណ្ដាលខ្ញុំបានចង់តែរំលឹកហើយរំលឹកទៀតពីព្រោះជាប្រកបដីពុទ្ធបរិស័ទយើងស្ដាប់ហើយណារួចទៅការដែលមិនទាន់បានទទួលយកនៅធម៌នឹងបានណាប្រកដីក៏យើងមិនបានជានឹករលឹកឃើញហើយក៏មិនបានយកមកសន្ទនាមកសាកសួរមកបញ្ជាក់នៅធម៌ដ៏មានសារៈខ្លឹមសារនឹងដែរក៏ចិត្តតែឲ្យចឹងទៅគឺថាគិតពីរឿងខ្លួនយើងនឹងឯងគឺណាត្រូវរស់នៅយ៉ាងណាគឺណាដើម្បីឲ្យបានសុខស្រួលត្រូវទៅជួបអ្នកណាត្រូវទៅស្រឡាញ់អ្នកណាទៅរាប់អានអ្នកណាត្រូវណាដើម្បីឲ្យបានអីវាចិត្តតែគិតទៅដើម្បីខ្លួនឯងហ្នឹងវាជាការគិតដោយអំណាចនៃលោភៈដោយការជាប់ជំពាក់ដោយតណ្ហាដែលជាប្រកបដីនៃជីវិតហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងចឹងចឹងបានជាត្រូវស្ដាប់ហើយស្ដាប់ទៀតដើម្បីឲ្យមានស្មារតីលះបង់នៅការប្រកាន់ហួងហែងការភ័យព្រួយពីរឿងខ្លួនឯងនឹងត្រូវបានអីត្រូវមានអីត្រូវរស់យ៉ាងណាអីចឹងហ្នឹងត្រូវកាត់បន្ថយបន្តិចម្ដងដោយសារបានដឹងថាខ្លួនយើងនេះអត់មានទុក្ខកង្វល់ភ័យព្រួយពីរឿងចាស់រឿងឈឺរឿងស្លាប់អ្វីទាំងអស់ព្រោះខ្លួនយើងគឺចិត្តចេតសិករូបនេះវាជាផលនៃបច្ច័យដោយអត់មានខ្លួនឯងត្រូវទុក្ខត្រូវកង្វល់អីនឹងខ្លួនឯងទេណាឲ្យមានស្មារតីចម្រើនឡើងអញ្ចឹងបានដឹងថាធัวជាទីពឹងពុទ្ធសាសនានាំសត្វឲ្យរួចផុតចាកទុក្ខពិតប្រាកដមែនទាំងសូមអនុមោទនាណានឹងជាបឋមកណ្ដាគុណចាស់នឹងបានលើកយកបញ្ហាធัวផ្សេងដើម្បីជាបទសន្ទនាឡើងណាទេណាសូមរតនានិមន្តណានមត្ថរតនតយសៈខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីនមស្ការឧទ្ទិសដៅចំពោះព្រះដ៏មានព្រះភាអរហន្តសម្មាសម្ពុទ្ធអង្គនោះមួយអន្លើដោយព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់លើសលោកសូមនមស្ការថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាពិសេសព្រះគ្រូចៅអធិការវត្តខ្មែរមែលប៊នទៅដូចឈ្មោះថ្មីអញ្ចឹងខ្មែរមែលប៊នអញ្ចឹងនឹងឲ្យវត្តខ្មែរមែលប៊នកាលមុនអតីតវត្តខ្មែរធម្មរាមដូចឈ្មោះហើយនឹងហើយអាត្មាក៏ទៅដឹងតាមវិទ្យុថ្មីនឹងដែរដល់អញ្ចឹងទៅ
ในทำในด้านก็ได้จำรันโปโดยเฉพาะสมจำรันโปจมโปลูกรัวเกะบันดิตแต่บานเอาโอกาสดอลธรรมเพียบบานโจรวมขนมกาสันตเนียประโทเจ็บประยาวดำใบจำรันในสมาร์ดจำรันในปัญญาดอลพุทธบริษัทเนียดโยมกนาคุณมิจฉาได้เจนเนี่ยมีนสิกได้เจริญทลามีนสิทธิในขนมพระพุทธศาสนามีนการเชื่อเจฉบะในกุลระบบพระสมมาสามพุทธในกุลระบบพระโทได้เจียนนิยนิกะโทคือจิตโทได้อาจำลองสัตว์โลกเอารู้จักพอดสิกได้ตกจำรานโปพุทธบริษัทมีนสิกได้เชื่อฉบะถ้าโทนี่จะโทปิดโทเมนโทได้พระสมมาสามพุทธบานสวายโรเคยให้บานตราดังเฮยบานอ้อในสิ่งใดตุกเฮย He has been invented He has been discovered that Dhamma that reality can be able to free from suffering คือถ้าตระดอกล้วนรู้อำปีสิ่งใดตุกนี่คือจะโทเป็ดได้พระสมมาสามพุทธพระองค์บานตราดังเฮยจำรานโปการได้ยังมีนสถิเชื่อในเธอในเลโพธิโทโพธิปัจจยโทเชื่อในเลโทได้พระสมมาสามพุทธพระองค์สมัยนี้จะการนำเอาจำราญในสถิจำราญในปัญญาจำราญโพดิฉะนั้นขนมโอกาสนี้กรันแต่สรุปสิกใดได้ลูกครูบานเลิกล้างดำใบอเนยโยมบานยลถ้าพระพุทธศาสนาทัดในเลือกการศึกษาพระพุทธศาสนามันเมนทัดในเลือสมบูรณ์ขังกลาวพระวิหารกฎสลาทมสกังสกีจัดใดโดยในประเทศภูมิคือสมบูรณ์จัดใดเปรียบโทบไอจัดดาวก็ปนตายได้ชี้จุ่มเรื่องปิดระบบพระพุทธศาสนาคือศึกษาการศึกษาในใจเจงจิปีญาติโยมพุทธบริษัทคือการศึกษาในขนมปริยัติโทมีการสดับการอ่านการสอนตเนียการปัญญาในน้อมดักน้อมเจดามให้หนึ่งการประพฤติปรนบัติแต่ตามประโทษได้ประองสำได้ให้ประพฤติปรนบัติในขนมเซลในขนมสมาธิในขนมปัญญาจำราญในการเคยสเพียวิโทปิดได้ประกอบแรงเจริญขณะเจสเพียเวจัดกระดอยก็เจสเพียเวระบอบจัดแต่การให้รุลดตะวิงการรวมจมูกเจตสักได้เพื่อจัดหนึ่งละอก็ได้เจกุศลก็ได้จัดหนึ่งเจอกุศลก็ได้เจตสักหนึ่งก็เจเนเลียโปจัดหนึ่งในขนมสาวปนะเจตสักมาเพย์ปรามเพื่อจัดหนึ่งเจสาวปนะโทสาวปนะจัดกุศลจัดอักษรเจตสักดอกบัวดวงเพื่อจัดนั้นเตยเจียจัดอักษรจังนะการนั้นเคยสเพียวิโทปิดนี้ประกอบล้างจานล้างปัญญากันแต่โยดดังกันแต่เคยจะบาล้างเพื่อเอาเนียโยมมันจะล้อมทำเมียนยืงได้จะเนี่ยจัดใจเรื่องราวในขนมชีวิตเดคือเมียนเต็มแต่จัดเจตสักรูปแต่ประปันนั้นจัดจะเนี่ยตัวดังในอารมณ์ต่างหลายตามทวีปเนยติจีจมออันดาดกายจัดจะดามการศึกษานี้ตลอดมาวิ่งดำใบดอกสรองเอาเนียโยมเคยเลี้ยขณะสำคัญในขนมพระพุทธศาสนาเพื่ออ่อยบานจัดนั่งซบจัดนั่งสงบจัดนั่งมันหยอบโยจัดนั่งมันกงวอลจัดนั่งมันปลุยบารมนี่ไอ้หาท้าเศร้ามันนอสเวตเนียเนาะเศร้ามันนอสเวตเนียปีประสัมเพระขังกลางได้จากการมาคนขังกลางมันอาจเพื่อเอาเยื่อใจกรุบกรอนเนี่ยบานนี้จองบานนุจองบานนุโตแต่เตียดอัดจอบไปหนึ่งให้มันบานซอกเลยปีโปรไอปีโปรการมาคนนึงเวทระการให้รุนรดตัวเอง
កើតហើយរលត់ទៅវិញដូច្នេះវាអត់ថិតថេរនៅទេក៏ប៉ុន្តែសេចក្តីសុខស្ងប់តែកើតតាមសន្តានចិត្តនៅក្នុងសមាធិនៅក្នុងវិបស្សនាសន្សំនៅក្នុងសន្តាននឹងច្រើនឡើងបញ្ញានឹងកាន់តែឃើញច្បាស់នៅសភាវធម៌ពិតដែលមិនប្រកាន់ថាជាសត្វបុគ្គលដែលលះនៅទិដ្ឋិដែលលះនៅមនៈដែលលះនៅសេចក្តីហួងហែងទាំងឡាយនៅក្នុងជីវិតពីព្រោះឃើញថាចិត្តចេតសិកនឹងគ្រប់គ្រាន់ហើយគ្រប់គ្រាន់ខ្លួនវាអស់ហើយអត់មានត្រូវការអ្វីទៀតទេនេះបញ្ញាចូលទៅដឹងអញ្ចឹងវាអត់មានយើងជាអ្នកចូលទៅដឹងទេប៉ុន្តែការហាត់ការវឹកវើការដែលយើង train រាល់ថ្ងៃហ្នឹងធ្វើឲ្យយើងកើតយល់ដឹងជាស្វ័យប្រវត្តិនឹងគឺជាលក្ខណៈសិក្សានៅក្នុងពុទ្ធសាសនាសំខាន់មួយទៀតយើងឃើញថាស្ដាប់អញ្ចឹងទៅដូចជាពិបាកណាមិនដឹងថារកផ្លូវណាទៅឲ្យច្បាស់អាត្មានឹកឃើញញាតិញោមពុទ្ធបរិស័ទយើងទាំងអស់គ្នាកាលមកដល់ប្រទេសអូស្ត្រាលីដំបូងនឹងជាជនភៀសខ្លួនមកពីគេហៅ Third World Country នឹងមកពីប្រទេសតជយលោកហ្នឹងហើយដល់អញ្ចឹងទៅមកដល់ឃើញគេបើកឡាននេះអញមិនដឹងបើកឡានមិនកើតទេបើចរាចរណ៍ចង្អៀតអញ្ចឹងមិនដែលកាន់ចង្កូតឡានផងប៉ុន្តែដល់ក្រោយមកយើងរៀនចេះបើកឡានទៅក៏ស្រួលដូចគេដូចជាឯងធម្មតាដែរទី2ទៅរៀនអង់គ្លេសមិនដឹងរៀនមិនហ៎មិនមែនភាសាកំណើតឯងផងហើយដល់អញ្ចឹងទៅក៏សាកល្បងទៅរៀនដល់ទៅរៀនទៅចេះទៅរៀនបានទៅរហូតដល់ចប់បាក់ឌុបអញ្ចឹងទៅចូល University ទៅបាន degree អញ្ចឹងទៅបាន postgraduate ទៅទៀតរហូតយើងចេះទៅរួចដូច្នេះយើងត្រូវមានសេចក្តីទុកចិត្តចំពោះអ្វីដែលយើងអាចធ្វើទៅបានវាជាវិស័យរបស់មនុស្សដែលអាចធ្វើទៅបានកុំថាសម័យឥឡូវមិនបាច់ខំអីទេអត់មានព្រះអរិយបុគ្គលឯណាទេមិនអាចត្រាស់ដឹងជាព្រះសោតាបណ្ឌបុគ្គលមិនអាចជាសក្តិគាមីបុគ្គលមិនអាចជាអនាគាមីបុគ្គលមិនអាចជាព្រះអរហន្តបានទេដូច្នេះវាពាក្យខ្មែរយើងថាវាចាញ់មុនការប្រយុទ្ធដែរវាអត់មានកម្លាំងចិត្តអីដែលជំរុញឲ្យឃើញថាទេធម៌របស់ព្រះសម្មាសម្ពុទ្ធស្ថិតនៅឡើយតើពិតមែនតែព្រះអង្គត្រាស់បរិនិព្វានទៅ2500ឆ្នាំមែនក៏ប៉ុន្តែអ្វីនៅសម្រាប់ពុទ្ធបរិស័ទញាតិញោមកណាគុណម្ចាស់ប្រព្រឹត្តបានសិក្សាបាននៅក្នុងសិលសមាធិបញ្ញាចម្រើនវិបស្សនាចម្រើនចិត្តនៅក្នុងសតិប្បដ្ឋាន4នេះអាការដែលមានយោនិសោមនសិការៈគិតត្រូវទំនងប៉ុណ្ណឹងណាក៏ចម្រើនសម្បើមមកដែរចម្រើនពរនេះគិតត្រូវដូច្នេះពុទ្ធបរិស័ទញាតិញោមឲ្យឃើញថានៅក្នុងពុទ្ធសាសនានេះលាតត្រដាងគ្រប់មនុស្សនិងទេវតាដើម្បីសិក្សារៀនសូត្ររំដោះខ្លួនឲ្យចេញអំពីសេចក្តីទុក្ខហើយដូចជាម្យ៉ាងទៀតអាត្មានឹកឃើញដូចថាយើងចង់ពិសោធន៍មើលនៅក្នុងជីវិតយើងកាលដែលយើងមិនទាន់បានមកសមាទានសិលមិនទាន់បានកាន់បោសុទ្ធមិនទាន់បានសាកល្បងនៅក្នុងសមថៈអីកាលហ្នឹងយើងរវល់ខ្វល់ខ្វាយគិតពីកូនគិតពីប្តីប្រពន្ធគិតពីឡានគិតពីផ្ទះគិតពីសន្សំទុកឲ្យចៅទៀតហ្នឹងហើយគិតរាល់ថ្ងៃហើយចុះដល់ពេលដែលយើងសាកល្បងមករសាសិលបោសុទ្ធសិលចម្រើនចិត្ត24ម៉ោងក្នុងថ្ងៃបកតិបោសុទ្ធសិលមួយខែ4ដងអញ្ចឹងយើងធូរស្រាលខ្លះទេយើងបានសុខខ្លះទេយើងស្រួលក្នុងចិត្តខ្លះទេអាការដែលយើងប៉ះត្រូវនៅសម្ផស្សសេចក្តីសុខខ្លះនេះឯងបានយើងឃើញថាអូព្រះអរិយបុគ្គលទាំងឡាយមានសោតាបណ្ឌបុគ្គលប្រហែលជាសុខសម្បើមណាស់បើអាត្មាអញគ្រាន់តែប៉ះត្រូវតែបន្តិចបន្តួចប៉ុណ្ណឹងវាសុខប៉ុណ្ណឹងហើយចុះទម្រាំបើព្រះអរហន្តដែលលោកអស់នៅអាសវៈកិលេសអស់នៅបញ្ហានៅក្នុងជីវិតតើលោកសុខប៉ុណ្ណាទៅតើយើងរស់ឃើញសេចក្តីសុខអញ្ចឹងបានយើងមានគោលដៅយើងពិតប្រាកដថាដំណើររបស់អញនឹងធ្វើដំណើរទៅកន្លែងនោះចម្រើនពរបើមិនអញ្ចឹងទេគឺថាយើងរារែក
hai cây hai anh chúng ta mau xông sel chứ hai cây hai anh đó đạp thua nó còn là ban đạp tới vô cua chẳng tới nó có chỉ lệ khả năng mối sủng khăn này Phật bồ sát nhiệt nhôm ca đã sắc xa nơi không Phật sát na ní khơi chấm pua chỉ vật đại Phật từ ban nơi dịch đây sọc lời chất miền dịch đây ngọt miền nơi bay tệ ba môi chia nơi samadhi ekakata chất nữa miền dịch đây ngọt sọc chiên ca mà quân từng lại cho đó nè lần bữa chót tụm rom bà ban nơi sao ta bà để mẹ khơi biển để biển lực đầm bông ta dịch đây sọc nâng bậc na từ Picharana khơi cái lẽ để lia hơi Picharana khơi cái lẽ để mình toàn lia khơi Picharana nơi mẹ nơi Paul nơi Prenipian Picharana cái lẽ để mình toàn lia Picharana cái lẽ để lia hơi ta dịch đây sọc nâng Papana nơi không Paul Sama Bát chưa đàm ní còn tại bằng hai ở cả na quân cha Phật bồ sát khơi thà Phật sát na liệt dần thưng ngay đó lại nâng bật mình thì dương mình toàn đo men có bàn tay dương ở khơi cô đào rồi bao dương nơi nòng sum bay pria brompo thì sát này dương nơi buôn là sang khai cầm rây mà san cặp bàn tay bà ông miền xịt đây trade o miền xịt đây ngọc miền xịt đây sọc đối với bàn tra đằng nơi không khai sai chẳng những ca đây bà ông ca chia smet bình định nó nơi pe đài đó pria sama samputi pangkop sia ko no jumran po ni hay đôi chia bà ông sầm đai mười tiền bà ông sầm đai akan chanang anatian nang etang tipang anaparang nipian nang itanang prumi ceria macho prekya bà ông sầm đai tha sẽ cái đây mình cùng voa sẽ cái đây mình bậc can sẽ cái đây mình huồng hai khúc bài giang ni chia ti pưng đó prasaแต่ถ้าควดสำได้ถ้าตีปึงนี้ไอ้คือเปลี่ยนเปลี่ยนได้เป็นเมียนเจริญหนึ่งมรณะให้ยันโยมสับไงหนึ่งยังเมียนสิกได้ตกหนึ่งเจริญหนึ่งชื่อหนึ่งมรณะหนึ่งปลุยบารมคลายติดเจ็ดงวบเตอเจ้าตรอบสบายเจ้าเองก็เป็นตายเปลี่ยนอะไรบุคคลต่างหลายโลกอดควาเลยปีโปรการสลับนั่งกรันแต่จะกะใบทะเลคันแต่เป็นหนออดเมียนสัตว์บุคคลจะเนี่ยสลับเตะนั่งโดยจะลูกรู้เลิกล้างไม่เงียบโยมบานสดาไปสัตว์โลกเมียนคือเป็นแต่วิถีจัดเมียนเป็นแต่ในขนมผู้เวียงคือกล่าวทวีอดเมียนในขนมผู้เวียงในขนมจัดเตะในขนมประเดสันทิคือกล่าวทวีเลยกล่าววิถีจัดเตะดูยังเด็กลวกไอ้จังอดดังไอ้เต้นั่งพิญญาสมานะสัตว์โลกเมียนสมานังดังสมานังรันตัวนี่คือเจ้าการเลิกล้างดำใบสรบสิกได้ได้ลูกครูบานสำได้ในขนมโอกาสนี้ให้ในซอยเป็นเรียบันติกมาเพียบบานเคยในขนมประโซดซอระโซดได้ประองสำได้เพื่อสมาสามปุตประองสำได้ทากาออเตอร์ในได้ตึกเพลิงจอลคือการออกเตอในวัดดักคือการออกเตอในสังฆาต่างหลายนี้คือเชื่อสิ่งใดสกปิดดิฉันจังเอาลูกครูเลิกล้างอัมพีกลายนั่งดำใบเป็นยวลทัพพุทธบริษัทยันโยมจรันพูก็นะสาธุกันปรากฏคนจะให้จมพูปัญหาได้คนจะบานไปเชื่อมานี้คือปัญหาในเมียนจม